រាជធានីភ្នំពេញនឹងបង្កើនទំហំក្នុងកម្មរង្វង់ចម្ងាយ100គីឡូម៉ែត្រជាមួយចំនួនប្រជាជនកើនដល់6លានអ្នកនៅក្នុងឆ្នាំ2035 រដ្ឋាភិបាលនឹងបង្កើនទំហំរាជធានីភ្នំពេញក្នុងកម្មរង្វង់100គីឡូម៉ែត្រជុំវិញជាមួយនឹងកំណើនប្រជាពលរដ្ឋកើនឡើងដល់6លាននាក់ នេះបើតាមប្លង់គោលប្រើប្រាស់នៅរាជធានីភ្នំពេញឆ្នាំ 2035 កំណើនប្រជាជនរាជធានីភ្នំពេញពីមួយឆ្នាំទៅមួយឆ្នាំបានធ្វើឲ្យរាជរដ្ឋាភិបាលត្រូវពង្រីកទីក្រុងជាបន្តបន្ទាប់ផងដែរដោយបានកាត់ពីខេត្តជាប់រាជធានីភ្នំពេញស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋបាលសាលារាជធានីភ្នំពេញហើយថ្មីៗនេះរាជរដ្ឋាភិបាលក៏សម្រេចដាក់ដំណើរការ នឹងឲ្យប្រើប្រាស់ប្លង់គោលដីនៅរាជធានីភ្នំពេញនៅក្នុងឆ្នាំ2035ផងដែរនេះបើតាមអនុក្រឹត្យមួយដែលចេញផ្សាយដោយក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់នៅព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2026យោងតាមអនុក្រឹត្យដដែលនេះបានឲ្យដឹងថាដោយផ្អែកលើយុទ្ធសាស្ត្រចតុកោណផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិ នឹងគោលនយោបាយជាតិស្តីពីការរៀបចំដែនដីរបស់រាជរដ្ឋាភិបាលកម្ពុជាចក្ខុវិស័យនៃយុទ្ធសាស្ត្រតម្រង់ទិសអភិវឌ្ឍរាជធានីភ្នំពេញគឺភ្នំពេញជាក្រុងរាជធានីជាបេះដូងរបស់ប្រទេសកម្ពុជាដែលស្ថិតនៅលើចំណុចពិសេសនៃប្រសពទន្លេ4ហៅថាទន្លេ4មុខដែលជាអត្តសញ្ញាណតែមួយគ្មានពីរជាមជ្ឈមណ្ឌលនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌ ประกอบโดยสักดานุพลประกวดประเจนจมุยกาอภิวัตมวยประกอบโดยวัฒนภิบสมะโทหนึ่งเจริพิบแผนการดำรงตืออภิวัตในนโกรุปนิยกรรมสมดาวทเนียกาอภิวัตเศรษฐกิจหนึ่งสังคมกิจรบบรอดขนมแผนการใดริจนิพนมเปิงออยเมียนประสิทธิพิบหนึ่งเมียนนิรันตรภิบปิเสดดำใบดำรงตือกาวินิโยกสาธารณะหนึ่งไอกจุน ក៏ដូចជាការវិនិយោគរបស់ដៃគូអភិវឌ្ឍទាំងអស់ចាប់ពីពេលនេះរហូតដល់ឆ្នាំ2035យុទ្ធសាស្ត្រនេះនឹងជួយសម្រួលសាលារាជធានីភ្នំពេញប្រជាជនទាំងអស់វិនិយោគិនព្រមទាំងដៃគូអភិវឌ្ឍនានាឲ្យចូលរួមអភិវឌ្ឍទីក្រុងប្រកបដោយសន្តិភាពល្អហើយក៏ធ្វើឲ្យមានវឌ្ឍនភាពដល់ការវិនិយោគនានាដោយកាត់បន្ថយឬបញ្ជៀសបាននូវហានិភ័យនានាជាអតិបរមា តាមផែនការរបស់រដ្ឋាភិបាលនឹងយករាជធានីភ្នំពេញជាពលសេវាកម្មកណ្ដាលមួយក្នុងតំបន់ដែលប្រមូលផ្ដុំប្រជាជនជាង6លាននាក់នៅក្នុងកម្មរង្វង់ចម្ងាយ100គីឡូម៉ែត្រជុំវិញដែលប្រហាក់ប្រហែលនឹងទីក្រុងធំៗមួយចំនួននៅក្នុងអាស៊ានដូចជាទីក្រុងបាងកកមានប្រជាជន9លាននាក់ទីក្រុងហូជីមិញមានប្រជាជន7លាននាក់ទីក្រុងហាណូយមានប្រជាជន8លាននាក់ ទីក្រុងសិង្ហបុរីមាន4លាននាក់និងគូឡាឡាំពួរមានប្រជាជន4លាននាក់